好，你忙不忙？你给我打。Yang tu kita mana? Bok tau, bok tau yang kau. Tapi man rom aku rom yang tu je. Om setelan. Dani, ya? Dani. Main bang. Thank you.
pin 10,000. មើលវិញលោកថាបងខ្មៃទេខ្មៃសុខភាពណាស់នឹងបងឡើងមកហើយទៅតងទៅអស់មើលបាត់ចាំមកដល់បងថ្ងៃជិះមកដល់បងចុះឡើងឲ្យគេឡើងទៅបងអស់មកបងសុខពីឡើងដល់ឡើងខ្មៃនឹងបានមកពីដល់ទៅចាំមកនឹងសុខមកដល់ទៅកាលណានោះអាស្រូវនឹងដល់តនហើយដល់ហើយអាស្រូវនឹងមានអីណាកាត់ស្រែអីមួយស្រែអីទៅអានេះមានដាក់ហើយអានេះដាក់ដល់ដាក់ដល់ទីធំអាស្រែមកចាំមកEvet.